เคជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំអូខេនៅក្នុងថ្ងៃនេះដែរគឺខ្ញុំលើកយកមេរៀនមួយដែលតាក់ទងជាមួយនឹងពាក្យថា how many ជាមួយនឹងពាក្យ how much តើការប្រើប្រាស់ពាក្យទាំងពីរនេះមានលក្ខណៈដូចម្តេចខ្លះហើយវាមានភាពខុសគ្នាត្រង់ណាខ្លះអូខេឥឡូវកុំឲ្យយូរឥឡូវយើងទៅទស្សនាទាំងអស់គ្នាឥឡូវខ្ញុំសូមលើកយកពាក្យថា how many មកប្រើជាមុនសិនអូខេ how many អ្នកទាំងអស់គ្នាពាក្យ how many នេះគឺជាពាក្យសម្រាប់ចោទសួរហើយវាប្រើជាមួយជាប្រយោគសំណួរហើយប្រើជាមួយនឹងជានាមដែលយើងអាចរាប់បានអ្វីទៅដែលជានាមដែលយើងអាចរាប់បានអូខេនៅក្នុងមេរៀនក្រោយៗខ្ញុំនឹងលម្អិតអំពីអូខេនាមដែលយើងរាប់បានជាមួយនឹងនាមដែលយើងរាប់មិនបានឥឡូវខ្ញុំសូមលើកយកឧទាហរណ៍នាមដែលយើងរាប់បានអូខេ2-3ពាក្យយកមកប្រាប់អ្នកនរគ្នាសិនเนาะ countable noun គឺជានាមដែលយើងរាប់បានឧទាហរណ៍ number of people number of days number of bottles number of the books number of apples មានផ្សេងច្រើនជាងហ្នឹងប៉ុន្តែខ្ញុំសូមលើកយកឧទាហរណ៍តែប៉ុណ្្នឹងអ្នកទាំងអស់គ្នាឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ how many apples did I give you how many apples did I give you ឧទាហរណ៍ទី2 how many siblings do you have how many siblings do you have ឧទាហរណ៍ទី3 how many students are there how many students are there អូខេឥឡូវអ្នកទាំងអស់គ្នាមើលទៅពាក្យទាំង3ហ្នឹងគឺជាពាក្យប្រយោគទាំង3នេះគឺជាពាក្យសម្រាប់សួរតាក់ទងជាមួយនឹង how many ពាក្យទាំង3នេះគឺជាពាក្យសម្រាប់សួរបើសិនជាអ្នកទាំងអស់គ្នាចង់តបអ្នកទាំងអស់គ្នាគ្រាន់តែតបថា there are បន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែប្រាប់ចំនួនឧទាហរណ៍ថា how many apples did I give you អញ្ចឹងអ្នកទាំងអស់គ្នាតបមកឆ្លើយមក there are អញ្ចឹងអ្នកទាំងអស់គ្នាអាចប្រាប់ពីចំនួនផ្លែប៉ោមដែលខ្ញុំបានឲ្យអ្នកទាំងអស់គ្នាហ្នឹងប៉ុន្មានអូខេដូចគ្នាអញ្ចឹងដែរទាំងអស់នេះដូចគ្នាអ្នកទាំងអស់គ្នាគ្រាន់តែតប there are ហើយបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែប្រាប់ចំនួនអូខេដូច sibling ពាក្យថា sibling ក៏គឺជាពាក្យប្រែថាពាក្យប្រែនេះប្រែមានន័យថាបងប្អូនបង្កើតបន្ទាប់មក student អូខេពាក្យទាំងអស់នេះហើយតាក់ទងជាមួយនឹងពាក្យ how many អូខេឥឡូវយើងទៅមើល how much ម្ដង how much គឺជាពាក្យសម្រាប់សួរដូចជាមួយនឹងពាក្យ how many ដែរប៉ុន្តែតង់នេះ how much គឺយើងប្រើជាមួយតែនាមដែលយើងរាប់មិនបានតែប៉ុណ្ណោះឧទាហរណ៍នាមរាប់មិនបានមានអីខ្លះឧទាហរណ៍ដូចជាចំនួនលុយ amounts of money rice and uncountable qualities such as time liquid qualities food qualities etc អូខេតាក់ទងជាមួយនឹងនាមដែលយើងមិនអាចរាប់បានឥឡូវខ្ញុំសូមឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាដូចជាrice sugar មានអីខ្លះអ្នកទាំងអស់គ្នា water ពាក្យទាំងអស់នេះហើយគឺជាចំនួនឬជានាមដែលយើងមិនអាចរាប់បានបរិមាណឬក៏ជាពេលវេលាក៏យើងមិនអ្នកទាំងអស់គ្នាក៏មិនអាចរាប់បានដែរពេលវេលាเนาะឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 how much money did you spend on this how much money did you spend on this អូខេឧទាហរណ៍ទី2 how much time did you spend reading this book how much time did you spend reading this book ឧទាហរណ៍ទី3 how much sugar do you need in your tea how much sugar do you need in your tea អូខេឥឡូវអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរជាទូទៅពាក្យទាំងពីរហ្នឹងគឺយើងប្រើសម្រាប់ចោទជាសំណួរដូចគ្នាប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថា how many យើងប្រើជាមួយនឹងនាមដែលយើងរាប់បានប៉ុន្តែ how much គឺយើងប្រើជាមួយនាមដែលយើងមិនអាចរាប់បានហ្នឹងហើយអ្នកទាំងអស់គ្នាមេរៀននៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើវីដេអូថ្មីតាក់ទងជាមួយនឹងមេរៀនជាភាសាអង់គ្លេសអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានអូខេហើយក៏សូមទោសអ្នកទាំងអស់គ្នាដោយសារខ្ញុំនិយាយអត់សូវច្បាស់ខ្ញុំនៅថៃរៀងយូរឆ្នាំដែរហើយអញ្ចឹងទៅខ្ញុំក៏និយាយខ្មែរទៅលាយថៃតិចទៅអញ្ចឹងក៏សូមអភ័យទោសអ្នកទាំងអស់គ្នាអញ្ចឹងណាអូខេសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណឹងសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗទៀត